凡人千百种，在座全是我忠心的观众。我要这世纪为我起轰动，凡人怎看懂，极累和极痛挤出的笑容。燃烧火正红，何必跟某绝人变改初衷。无涯的天空似在放纵，如何甘心我平凡被动，如能感应我路上重逢，是地和密码可接通。无涯的思忆若是太重，由零开始过从头感动，如纯真厚爱现实难容，两手空空就让我们相遇。ប្រចាំបងជិះលើខ្សែកពេជ្រមកលោកយាយនៅតែគិតពីវារហូតពួកអ្នកមានមានអីទុកចិត្តលោកក៏ដូចគ្នាដែរគ្មានអ្វីខុសពីចាំងបងជិះនោះទេប្រកបខ្សែកខ្ញុំវិញការពិតមកដែរទាំងអស់នោះគឺសតតែពាក់ព័ន្ធនឹងពេជ្រអាចារ្យប៉ុន្តែគ្មានអ្នកស៊ើបបើតាមការស្មានគូតែមានអ្នកការពារពួកគីក្រែងជាដៃគូអ៊ីងជីងភ័យយ៉ាងម៉េចចែកប្រាក់គ្នាមិនស្មើខ្ញុំគ្រាន់តែចង់វិញមុខអ្នកសម្រាប់យូមីទើបរៀបចំកម្រងនេះបើធ្វើការជាមួយគេអាចនឹងមានបញ្ហាជាមិនខាតសម័យនេះកុំព្យូទ័រគ្មានអ៊ីនធឺណិតប្រកបជាមានព័ត៌មានសំខាន់នៅក្នុងនឹងអាចចូលបានប្រយ័ត្នសន្តិសុខខាងមុខត្រូវការឲ្យជួយដោះលេខកូដទីខ្ញុំអាចធ្វើបានធ្វើបានល្អកុំព្យូទ័រមានលេខសម្ងាត់ប្រើលេខសម្ងាត់សុវត្ថិភាពកំពុងព្យាយាមមិនត្រូវទេភ្ជាប់ខ្សែទូរស័ព្ទចូលកុំព្យូទ័រភ្ជាប់ហើយនៅភ្ជាប់ហើយខ្ញុំនឹងផ្ញើលីងឲ្យចុចលើលីងដើម្បីហែកចូលកុំព្យូទ័រប្រើទូរស័ព្ទខ្ញុំហែកកុំព្យូទ័រដែលមិនភ្ជាប់អ៊ីនធឺណិត
លោកអើអ៊ីនធឺណិតពិតជាល្បីដូចឈ្មោះមែនតែស្ដាយអញមិនព្រមធ្វើសឹកខ្ញុំមើលមើលតែរបស់ក្នុងនឹងវាសំខាន់ប៉ុណ្ណាទៅគ្មានអីសំខាន់ទេរួយរាល់ចប់ហើយជោគជ័យបើគាត់បានទេហើយមានប្រព័ន្ធការពាររឹងមាំបើបញ្ចូលលេខខុសឯកសារនឹងត្រូវលុបចោលទាំងអស់យើងប្រហែលជាត្រូវដាក់កម្មវិធីបំបែកហើយអញ្ចឹងទុកឲ្យឯងនឹងស៊ីនបំបែកវាចុះអូខេយល់ហើយត្រូវចំណាយពេលប្រមាណ2ឬក៏3ថ្ងៃយ៉ាងឆាប់យូរម្ល៉េះកូតផ្សេងគ្នាត្រូវបើកផ្សេងគ្នាស្ងប់ចិត្តសិនទៅដកដង្ហើមមួយមួយដល់ពេលឲ្យហឺធីណានធ្វើការម្ដងហើយលោកអ៊ីងអ្នកប្រយុទ្ធចុងបានម្ដាល10នៅថ្ងៃអាទិត្យនេះជប់សិនមានអ្នកចូលមកទីនេះទេដូចជាគ្មាននោះទេខ្ញុំបានផលិតមើល CCTV ព្រឹកមិញអ្វីគ្រប់យ៉ាងគឺធម្មតាគ្រប់យ៉ាងធម្មតាអញ្ចឹងកុំព្យូទ័រមានអ្នកចូលចុចតែគ្មានមនុស្សចូលមិនអាចទេនេះគឺជាអង្គរៈរបស់ចាងហ្វៃហ្វាងតើច្បាស់ជាស្នាដៃរបស់ចាងហ្វៃហ្វាងហើយអាចោលមកទៀតលោកអ៊ីងជើងគូប្រដៅវាបន្តិចដែរទេមិនបាច់ទេអាកូនឆ្កែនេះមិនសบายបានយូរទេលោកហងលោកហងយើងទទួលបានដំណឹងថាចាងហ្វៃហ្វាងកំពុងតែលាងលុយខ្មៅតាមអ៊ីនធឺណិតចំនួនទឹកប្រាក់គឺមានទ្រង់ទ្រាយធំដីការឆែកឆេរបានធ្លាក់មកហើយអានណានអាយស្អប់ចាងហ្វៃហ្វាងនិងអង្គរៈរបស់គេនេះគឺជាឱកាសរបស់ឯងហើយណាដឹកនាំក្រុមទៅក្រុមហ៊ុនហ្វៃយ៉ាងនិងវួយស៊ីងរឹបអូសកុំព្យូទ័ររបស់គេមកទាំងអស់ឬនេះខ្ញុំទុកចិត្តលើឯងទាំងស្រុងយេសឺលោកលីខាងនេះប្រមូលតាមសบายចុះតម្រុយថ្មីពីអ៊ីងជីងភ័យយេហេតុអីមកប៉ុបលីទៅវិញល្អតែមិនគ្រប់គ្រាន់ចាប់អ៊ីងជីងភ័យទេគឺត្រូវតែមានផតតាំងស៊ីជំរុយជាងនេះឯកសារទាំងនេះបានដល់របៀបណាច
ចាងហ្វៃហ្វាងគេសង្ស័យថាថ្នាក់លើការពារអ៊ីនជីងភៃក្នុងការលាងលុយកខ្វក់អាងនឹងមានជនក្បត់នៅក្នុងជួរប៉ូលីសដូច្នេះហើយគេចង់សហការជាមួយនឹងខ្ញុំចាងហ្វៃហ្វាងជួយអ៊ីនជីងភៃលាងលុយអាចជឿគេបានទេគេថាមិនពាក់ព័ន្ធទេគេថាគ្រាន់តែនៅចិត្តដើម្បីរកផលតាមគេសុំឲ្យខ្ញុំតាមដានថ្នាក់លើបើសិនជាមានបញ្ហាអីប្រាប់ទៅគេវិញហេតុអីចាងហ្វៃហ្វាងហ៊ានបន្ថយរឿងធំបែបនេះមិនគួរសាមញ្ញអញ្ចឹងទេខ្ញុំក៏មិនដឹងដែរខ្ញុំដឹងត្រឹមថាសហការជាមួយនឹងគេគឺបង្កើនឱកាសក្នុងការបំបែកក្តីនេះនិយាយអញ្ចឹងគេមានផលតាងជាងគ្មានគ្មានអីត្រូវខាត់បងឡើយហើយការសរសៃរបស់គេក៏សមហេតុផលដែរការឆែកឆេរហ្វៃយ៉ាងនិងវួយស៊ីងគួរឲ្យសរសៃណាស់បើសិនជាចាងហ្វៃហ្វាងរកឃើញផលតាងអ្នកណាប៉ះពាល់ធំបំផុតលោកហួនលោកមានគ្រោងការអីមិនឃើញទេចុះលោកមិនអាចទេហេតុអីមិនឃើញថេប្លេតដែលគាត់អាសាប្រើខ្ញុំគិតថាគាត់មានមិត្តស្រីច្រើនតាមពិនជាស្រីលក់ខ្លួនសោះតាមប្រាក់ខែគាត់គ្មានលទ្ធភាពចាយប្រាក់ច្រើនទេដូចជាផលប្រយោជន៍ជាធនធាននិងថ្លៃការពារដោយការប៉ាន់ស្មានតាមដានអនកើនេះប្រកាសជាអាចរកឃើញថ្ងៃនេះយើងមានកិត្តិយសអញ្ជើញប្រធានក្រុមហ៊ុនហ្វៃយ៉ាងនិងជាតារាល្បីតាមអ៊ីនធឺណិតលោកចាស់ហើយខ្ញុំថា favor បានហើយ favorថ្មីថ្មីនេះលោកបានទិញរាត្រីដំបងរបស់ក្មេងស្រីក្នុងអ៊ីនធឺណិតលោកយល់យ៉ាងណាចំពោះការជួញដូរលើអ៊ីនធឺណិតចាងហ្វៃហ្វាងចង់បានចំណាប់អារម្មណ៍គ្រប់ពេលលើកមុនលោកដែរក្នុងករណីលោជីលើកនេះដេញថ្លៃរាត្រីដំបងរបស់ក្មេងស្រីថោកទាបខ្លាំងណាស់ហើយករណីម៉ូដែលធ្លាក់ពីលើអាគារក៏ពាក់ព័ន្ធជាមួយគេដែរខ្ញុំឮថាក្រុមហ៊ុនម៉ូដែល Vinesa មានប្រវត្តិស្មុគស្មាញណាស់ម៉ូដែលដែលនៅក្រុមហ៊ុននោះគឺជាស្រីលក់ខ្លួនពេលខ្លះមិត្តជំនួយរបស់ខ្ញុំក៏ប្រើសេវាកម្មគេដែរដំឡៃកំណត់ទៅតាមសកម្មភាពប៉ទេអាតួអូខ្ញុំត្រូវប៉និតមើលជាមួយនឹងកូនចៅជាមុនសិនខ្ញុំបានសួរមិត្តភ័ក្តិនៅក្នុងជួរនយោបាយហើយពួកគេថាក្រុមហ៊ុននោះគឺជាអ្នកផ្គត់ផ្គង់សម្រាប់ផ្ដល់ម៉ូដែលឲ្យអ្នកជំនាញនិងពួកអ្នកមានឆ្នាំនេះរស់ស៊ីឡើងណាស់ហើយមកទល់នឹងពេលនេះខ្លាចជាក្រុមហ៊ុនបេសាចាអន្តរជាតិបញ្ហាទាំងនេះគឺដោយសារតែចាងហ្វៃហ្វាងគេឃោសនាស្រីបេសាតាមអ៊ីនធឺណិតល្បីពីពេញហុងកុងទៅហើយហើយឲ្យពួកក្មេងៗទាំងអស់នោះបោះជាគេដូចជាព្រះជន់ឆ្លីសិលធម៌សង្គមគេមើលទៅឈួតអួតអាងនឹងក្អឺតកតមតែតាមពិតគេគិតគូបានគ្រប់ជំហានទាំងអស់ត្រូវតែមានគោលបំណងអ្វីមួយគោលបំណងរបស់គេគឺពេទ្យសាចារនឹងហើយ Hunter កម្រសរសើរនោណានណាមើលទៅពួកយើងមើលរំលងទីដឹងតាមពិតគួរតែរងចាំមើលថាចាងហ្វៃហ្វាងមានល្បីអីខ្លះទៀតពិភពលោកសប្តាហ៍ថ្ងៃនេះដើរបានលឿនណាស់ដូចខ្ញុំតែនិយាយថាបានបច្ចេកវិទ្យាដូចបានពិភពលោក
ហើយហើយ Hunter អង្គុយមក Thank you សាតានីទៅអូខេវ៉ាវរសជាតិមិនធម្មតាទេជាតែអីដែរទៅតែខ្មៅស្ដេចអង់គ្លេសលាយជាមួយនឹងតែអាហ្វ្រិកពីរភាគលើមួយភាគរសជាតិគ្រប់ស្រទាប់តែមួយគ្មានពីរអញ្ចឹងត្រូវមកញឹកញាប់ហើយជាកិត្តិយសរបស់ខ្ញុំណាស់ហេផឹកតែនៅទីនេះមានច្បាប់ត្រូវគោរពណាស់ច្បាប់អីខ្លះអ្នកដែលមកផឹកគ្រប់គ្នាត្រូវតែប្រាប់ព័ត៌មានសំខាន់លោកជាអ្នកអញ្ជើញខ្ញុំមកទេតែលោកផឹករួយហើយណាស់អាយ៉ាពិតជាស្ដាច់ព័ត៌មានមែនចាប់ជាប់ដកខ្លួនមិនរួចបញ្ហាតារាម៉ូដែលធ្លាក់ស្លាប់នោះមិនទាន់ចប់ទេលោកក៏ដេញថ្លៃរាត្រីដំបូងរបស់ក្មេងស្រីពិតជាស្វាហាប់ណាស់ក្រុមហ៊ុនរបស់លោកទាំងពីរកំពុងតែត្រូវស៊ើបអង្កេតថ្មីថ្មីនេះលោកកំពុងតែល្បីសួរព័ត៌មានពីលោកខ្លះមិនចម្លែកទេអូខេតែខ្ញុំមានច្បាប់របស់ខ្ញុំដែរច្បាប់អីខ្លះដោះដូរគ្នារឿងអីមិនបានកាសែតពួកយើងនេះចូលចិត្តដោះដូរគ្នាបំផុតតើលោកដឹងអ្វីខ្លះពីក្រុមហ៊ុន Model Vinesa ខ្ញុំឮថាក្រុមហ៊ុននោះពាក់ព័ន្ធនឹងរឿងបេសាចាអ្នកមាននៅហុងកុងក៏ជាអតិថិជនរបស់ពួកគេដែរមានតែអ្នកមានទីចុងបើនេះថាម៉េចលោកនឹងខ្ញុំដឹងថាក្រុមហ៊ុននោះចម្លែកមិនក៏គ្មានអ្នកស៊ើបលោកចង់ថាពួកគេមានអ្នកនយោបាយឬក៏ប៉ូលីសការពារមែនទីលោកជាអតីតមន្ត្រីជាន់ខ្ពស់គួរតែដឹងច្បាស់ជាងខ្ញុំដើមបីតែប្រាក់នឹងស្រីអ្នកនយោបាយអស់ប្រាក់ពីខ្លួនច្រើនណាស់តើវាមានអ្វីផ្លែកទៅលោកខំធ្វើរឿងជាច្រើនដើម្បីស៊ើបករណីនេះខ្ញុំជា IT ណាស៊ើបអង្កេតមិនជាអាជីពខ្ញុំទេនិយាយអញ្ចឹងបើលោកមានព័ត៌មានខាងក្នុងត្រូវតែមកផឹកតែទីនេះជាមួយខ្ញុំវិញខ្ញុំធ្វើតាមច្បាប់ហើយដូច្នេះខ្ញុំអាចផឹកបានមកអញ្ជើញតើលើក្រោយត្រូវតែមានអ្វីថ្មីប៉ូលីសឆៃឆៃល្អិតល្អន់កុំព្យូទ័របន្ទប់សង្គ្រាមក៏រកឃើញដែរມັນជួមិនឆាប់នឹងរកឃើញតម្រៃជាមិនខានប្រព័ន្ធកុំព្យូទ័រទាំងអស់នោះគឺពូជឹងគឺជាអ្នកបង្កើតពីក្រោយគឺបាត់ទាំងអស់ມັນងាយនឹងអាចដោះបាននោះទេណាឃើញទេបានបច្ចេកវិទ្យាគឺបានពិភពលោកFaber ឡនណារកឃើញអ្វីខ្លះភាកច្រើនជាឯកសារសំខាន់ដូចជាគណៈនីតិចុះឈ្មោះនិងកំណត់ត្រាឆ្នាំញៀននិងមកខាំងមនុស្សសូម្បីតែក្មេងអាយុ10ឆ្នាំក៏មិនលើកលែងឲ្យដែរអ៊ីនជីនភ័យនេះពិតជាខូចខើមែនតួលេខទាំងនេះគួរតែជាបញ្ជីឈ្មោះមន្ត្រីដែលយើងកំពុងស្វែងរកប៉ុន្តែជាឯកសារ inscript 2ជាន់ត្រូវការវិធីជាក់លាក់ដើម្បីបំបែកវាមើលទៅបញ្ជីនេះគូតើអាចជួយបានក្នុងការិយាល័យអ៊ីងជិញភ័យមានឯកសារជាច្រើនភិកច្រើនសុទ្ធតែជាវិចនានុក្រមបញ្ជីនេះគូតើជាកូនសាវពូជឹងប្រព័ន្ធ inscript អំណាចធ្លាប់ប្រើនៅប្រទេសអង់គ្លេសទាំងវិស័យនឹងហ្វាយយ៉ាងមានកុំព្យូទ័រទាំងអស់ជាង60ពីនេះរួចទាំងអស់ហើយតែស្អីក៏រកមិនឃើញដែរ
លោកដឹងដែរទីថាមានឋានៈលើប្រមាណអ្នកនៅក្នុងបញ្ជីខ្មៅនោះបើចេញទៅជាសាធារណៈមិនត្រឹមតែពួកគេទេដែលងប់យើងក៏មិនរួចខ្លួនដែរលេខដំបងគេគឺ720416នៅទំព័រ72ជួរទី4ពីទី16ចាងលេខទី2 20 41 212យ៉ងចាងយ៉ងលេខាធិការក្រសួងអភិវឌ្ឍអាសត្វកំប្រុកនេះកុំបារម្ភខ្ញុំនឹងរកលេខចាប់ខ្លួនចាងហ្វៃហ្វាងនិងសៀធានស៊ីងចាំគិតរកផ្លូវតាមក្រោយចាំឯងនៅចាំទៀតយើងងប់មិនខាននោះទេខ្ញុំបានរៀបចំមនុស្សរួចហើយបញ្ញាប់ចាចេញអ្នកណាគេចេញទៅទេមិនអីទេអាស៊ានដាប់បលខ្ញុំនៅទីនេះដាក់ទៅបញ្ជូនមនុស្សច្រើនមកសម្រាប់ខ្ញុំអ៊ីងជីងភីយើងមានកាដូឲ្យឯងអ
នេះជាបញ្ជីខ្ញុំយកបានពីក្រុមហ៊ុនវិណេសាមានឈ្មោះនិងវិធីតាក់ទងរបស់ VIP ដែលធ្លាប់នៅទីនោះឈ្មោះមួយចំនួនលោកអាចនឹងចាប់អារម្មណ៍ឯកសារទាំងនេះប៉ូលីសដឹងហើយនៅខ្ញុំផឹកតែរបស់លោកមិននឹងហ៊ានឲ្យអ្នកផ្សេងមុនទៅអរគុណមាននាយកដ្ឋាននិងមន្ត្រីជាន់ខ្ពស់ជាច្រើនយ៉ាងម៉េចខ្ទិះដែរទីលោកសង្ស័យពួកគេកាពីវិនេសាខ្ញុំមិនច្បាស់ទេបញ្ជីនេះអាចបញ្ជាក់ថាពួកគេគ្រប់គ្រងបេសកាចារ្យតែបេសកាចារ្យនៅហុងកុងមិនខុសច្បាប់ដូច្នេះប្រកុលឲ្យប៉ូលីសក៏អត់បានអីមកវិញដែរគោលបំណងរបស់លោកគឺចង់ឲ្យផ្សាយឈ្មោះនៅក្នុងបញ្ជីនេះលើកសាររបស់យើងមែនទេត្រូវហើយខ្ញុំនឹងសហការជាមួយកសាររបស់លោកបង្កើតមតិសាធារណៈដើម្បីបង្ខំឲ្យរដ្ឋាភិបាលបើកការស៊ើបអង្កេតខ្ញុំចង់ឲ្យពួកគេវិនិច្ឆ័យសូមនិយាយតាមត្រង់ណាទោះជាយើងសហការគ្នាក៏លទ្ធផលមិនអាចដូចយើងគិតទេហាត់អីតើអាចផ្សាយព័ត៌មាននេះបានប្រមាណថ្ងៃ3ថ្ងៃយ៉ាងច្រើនមួយសប្តាហ៍ហើយចុះលោកឃោសនាក្នុងអ៊ីនធឺណិតបានយូរប៉ុណ្ណាទៅមួយខែត្រូវទេលោកចង់និយាយថាទោះជារឿងអាស្រូវធំប៉ុណ្ណាក៏ត្រូវអូសបន្លាយចុងក្រោយនឹងរសាយឬពួកគេក៏អាចរឿងអាស្រូវធំជាងមកគ្របវាបានដើម្បីលុបបំបាត់វាចោលត្រឹមត្រូវណាស់លោកស្គាល់ប្រព័ន្ធផ្សព្វផ្សាយច្បាស់ជាងខ្ញុំឆ្ងាយណាស់តែយើងគួរធ្វើយ៉ាងម៉េចមន្ត្រីមួយចំនួនរំលោភច្បាប់ជាច្រើនខ្លះត្រឹមបេសកាចារប៉ុណ្ណោះគួរតែស៊ើបឲ្យស៊ីជម្រៅរកភស្តុតាងបង្ហាញពីការរំលោភច្បាប់បានផលឬអត់សម្រាប់នៅពេលក្រោយយើងអាចនឹងបានព័ត៌មានសំខាន់ជាងនេះដើម្បីប្រយុទ្ធនឹងខ្លាធំចំពោះអ្នកប្រលោកបេសកាចារផស្តុតាងនៅក្នុងដៃយើងឥឡូវនេះអាចមានប្រយោជន៍នាពេលអនាគតខ្ញុំគិតតែចង់កម្ចាត់មនុស្សអាក្រក់មិនដែលគិតអីវែងឆ្ងាយបែបនេះនោះទេដរាបណាយើងធ្លាប់ជាមន្ត្រីទោះជាយើងបើកក្រុមហ៊ុនកាសែតក៏របៀបគិតនៅដដែលរឿងនេះខ្ញុំអាចទុកចិត្តលោកបានទេកុំបារម្ភសូមបិទតែម្នាក់ក៏ខ្ញុំមិនឲ្យរួចខ្លួនដែរអរគុណរំខានលោកហើយHunter ថ្ងៃនេះកើតអីដូចជាគ្មានអារម្មណ៍លេងសោះអញ្ចឹងឈ្នះឬចាញ់មិនសំខាន់ទេមិត្តខ្ញុំម្នាក់មានបញ្ហាមិនដឹងថាជួយគេយ៉ាងម៉េចគេមានបញ្ហាអីគេបានធ្វើរឿងថោកទាបខ្លះអាចនឹងបាត់បង់គ្រប់យ៉ាងមើលនោះជាណាខ្ញុំស្គាល់ដែរទេលោកស្គាល់សមាគមស្គាល់អ្នកហុងកុងក៏ស្គាល់មើលខ្លួនឯងទៅជីវិតដូចជាក្របអុកដើរខុសមួយចំហៀននឹងបន្តដើរខុសរហូតខ្ញុំក៏មិនចង់ដែរ
Hunter ជាប៉ូលីសដឹងច្បាប់ហើយរំលោភច្បាប់មិនត្រឹមតែរស់ស្រីលក់ខ្លួនថែមទាំងការពារក្រុមពេទ្យអាចារ្យទៀតមិនជ្រុលពេកទេពេលនោះខ្ញុំទៅផឹកជាមួយនឹងចាងយ៉ុងហើយក៏សង្វឹងពួកគេក៏អូសទាញខ្ញុំទៅខ្ញុំមិនបានដឹងថាបានធ្វើអ្វីខ្លះនោះទេភ្ញាក់ឡើងថ្ងៃបន្ទាប់ទើបដឹងថាបានលេងជាមួយនឹងភ្លើងសប្បាយតែម្ដងវិនិសាមានអ oi អីឬអត់ប្រកាសជាអត់ហើយនោះគឺជាការសោកប៉ាន់បើយកលុយត្រូវការពីពួកគេធ្វើចឹងយ៉ាងម៉េចបានទៅ Hunter លោកស្គាល់ខ្ញុំច្រើនឆ្នាំមកហើយគួរតែស្គាល់ខ្ញុំហើយណាខ្ញុំជឿថាលោកមិនបានធ្វើខុសច្បាប់ត្រឹមតែពេស្យាចាគួរតែអាចដោះស្រាយបានអញ្ចឹងល្អហើយ Hunter បើលោកសុខចិត្តជួយខ្ញុំលើកនេះគុណម្ដងនេះខ្ញុំមិនអាចភ្លេចជាដាច់ខាតបានម្ដងប៉ុណ្ណោះមានលើកទី2គ្មានការប្រមានទៀតទេសូមអរគុណសូមអរគុណអរគុណ Hunter អនុរដ្ឋលេខាធិការក្រសួងអភិវឌ្ឍចាំងចុងជំនួយរដ្ឋមន្ត្រីឈិញសឹងបានលាលែងពីតំណែងអ្នកនាំពាក្យបាននិយាយថាកំពុងស្វែងរកអ្នកជំនួសលីយ៉ុងឆាងអនុប្រធានសភាពាណិជ្ជកម្មមន្ត្រីតានីការពីអ៊ីងជីងភីសម្រាប់មនុស្សជាច្រើនត្រឹមលាលែងពីតំណែងដូចជាស្រាពេកហើយណាកុំរំ Hunter សន្យាឲ្យគាត់មិនបន្ធូរទេប្រធានក្រុមហ៊ុន model Vinessa អ៊ីងជីងភីសង្ស័យថាបានធ្វើឃាតតារា model ចៅចែមីហើយក្រុមហ៊ុនរបស់គាត់ក៏ពាក់ព័ន្ធនឹងការលាងលុយកខ្វក់និងពេស្យាចាផងដែរបើសិនជាគ្មានពួកយើងប៉ូលីសអាចចាប់អ៊ីងជីងភីបានលឿនយ៉ាងនេះនោះទេសំខាន់ពួកគេនៅសង្ស័យពួកយើងថាជាអ្នកលាងលុយកខ្វក់ទៀតពញុលស្ងួតជើងថ្មីហើយតែប៉ូលីសនៅតែជជែកចង់ស៊ើបអង្កេតដដែលតើតើចុងក្រោយដឹងថាក្នុងគណនីម៉ាស៊ីនក៏គ្មានចង់ទៅសួរវិញថារាល់ថ្ងៃនេះទំនេរណាស់ទៅហីសម្ព័ន្ធរាជវង្សជាងរកស៊ីយ៉ាងចិត្តស្និទ្ធជាមួយអ៊ីងជីងភីប្រធានជាងក៏ត្រូវប៉ូលីសអញ្ជើញទៅសាកសួរផងដែររាជវង្សជាងតើមានជាប់ពាក់ព័ន្ធដែរទេខ្ញុំត្រូវមកជួបប៉ូលីសដើម្បីស៊ើបអង្កេតតែប៉ុណ្ណោះជាងវង្សជាងខ្ញុំគឺសាកសមណាស់មានអីគួរខ្លាចលោករងស៊ីជាមួយអ៊ីងជីងភីជាច្រើនឆ្នាំតើយល់យ៉ាងណាចំពោះបញ្ហានេះស្គាល់មកស្គាល់មកប៉ុន្តែមិនដៃស្គាល់ចិត្តថ្ងៃក្រោយខ្ញុំនឹងបញ្ជាក់បច្ច័យជាងនេះអរគុណអាចជ្រុកដោះខ្លាញ់ពូកែធ្វើពុតណាស់ឬខ្លួនដែរស្រួលមិនចេះតែធំខ្ញុំលឺថាមានពូសង្គមងងឹតគ្រប់ត្រួតគេពីក្រោយដូច្នេះទូអ៊ីងជីងភ័យចាប់ខ្លួនក៏មិនហ៊ាននិយាយឈ្មោះគេដែរចាំតែមើលតែពេលខ្ញុំរកខ្សែកោលោកយាយឃើញខ្ញុំនឹងឲ្យគេសងមកវិញមិនយូរទេព្រះអ្នកដាក់តោះអាចជ្រុកនោះគ្មានអីបញ្ជាក់ថាខ្សែកោនោះជារបស់យាយនាងទោះជារកឃើញក៏ត្រូវប៉ូលីសរឹបអូសវិញដែរចាំមកខ្ញុំរកផោតាំងបានមុនប៉ូលីសវិញនោះអូទិញវត្ថុអនុស្សាវរីយ៍ច្រើនណាស់នោះមិនដឹងថាពេលណាបានមកហុងកុងទៀតទេអាក្រុមហ៊ុនបិទទ្វារហើយខ្ញុំក៏ទំនេរដែរខ្ញុំនៅកំដោលោកល្អទេជាងនៅមិនទាន់បើនាងនៅណាខ្លាចថាខ្ញុំរវល់ពេកគ្មានពេលនៅជាមួយនាងត្រឡប់ទៅ NA បន្តការសិក្សាពេលទំនេរខ្ញុំនឹងទៅលេងទីនោះសន្យាហើយណាតោះល្អខ្ញុំជួយនាងត្រឹមនេះចុះក៏បានសុខសប្បាយអរគុណបាយបាយអរគុណបាយបាយតោះ favor អរគុណហើយណាបើមិនបានលោកជួយទីខ្ញុំគ្មានឱកាសសងសឹកយូមីទេគុណស្រ័យអីគួសំពីហើយមានអីសប្បាយទៅផ្ទះងូតទឹកឲ្យស្អាតខ្ញុំរកបានញាក់សាច់មួយទៀតហើយ
ធំមួយចំហៀងតូចមួយចំហៀងយ៉ាងម៉េចដែររកចិត្តលោកជ័យខ្ញុំបានទិញជើងមាន់អាំងដែរលោកជ័យចោះចិត្តឆ្ងាញ់ណាស់លោកមកធ្វើអីជើងយីអ្នកហៅ favor ឲ្យមកបងហ្វិនចង់លេងមកចាងតែខ្វះគ្នាក៏ឲ្យបងទូរស័ព្ទហៅ favor លោកឲ្យលេខជ័យរបស់ខ្ញុំលោកមានបំណងអីលេខទូរស័ព្ទខ្ញុំយកទៅលក់បានរាប់ពាន់ដុល្លារខ្ញុំទុកគាត់ជាមិត្តទើបខ្ញុំឲ្យលេខទៅគាត់តើមានអីខុសច្បាប់ទៅមាត់និយាយដៃលេខ9ផងមកនេះថ្លៃមន្ទីរពេទ្យខ្ញុំនឹងសងលោកវិញលោកក៏មិនធ្វើបាបលោកជ័យរបស់ខ្ញុំណាតែគាត់ចូលចិត្តខ្ញុំធ្វើបាបណាហើយយ៉ាកុំខ្សឹបខ្សៀវច្រើន4អ្នកគ្រប់គ្នាអង្គុយចុះភ្លាមមកទៅហើយខ្សែកនេះអូខ្សែកនេះហេយីស្មន្ថាបាត់តាមពិតខូចឯងយកទៅធ្វើសោះមិនប្រាប់យីក្មេងៗឥឡូវឆាប់ភ្លេចជាងចាត្រៃត្រៃហេពេលបងហ្វិនបានខ្សែកវិញគាត់សប្បាយចិត្តខ្លាំងណាស់ពាក់ជាប់កមិនប្រប់ដោះចេញសោះតែម្ដងអរគុណហ្វេវើតែលោកជិះមកវិញដែររបៀបណាសុំពេលបន្តិចឲ្យលុយគេទៅលោកសងប្រាក់គេអញ្ចឹងហេសងប្រាក់ប្រមាណខ្ញុំគ្មានសមត្ថភាពសងលោកវិញទេ100ដុល្លារក៏នាងគ្មានដែរហាងទំនិញនៅផ្លូវអភិយុកំពូលលក់របស់ខ្លាញ់ខ្លាយគ្មានអ្នកណាមើលដឹងនោះទេពូកែជាងនៅផ្ទះចាស់នាងទៅទៀតដែរអណាឃ្លានហើយនៅចង់ញ៉ាំអីល្អតាជាងចាំមកផ្លែតដែរអណារីករាយថ្ងៃកំណើតបួងសួងទេស្អាតណាស់ស្អាតដូចខ្សែកនេះអញ្ចឹងបើអោយដឹងមុនខ្ញុំមិន favor ទេកកាន់ចប់ផងឲ្យកាន់កំភ្លើងយ៉ាងម៉េចហងតាចុងមកផ្ដោតចម្លាយមកថាគឺឯងទទួលបានផលប្រយោជន៍ពីអ៊ីងជីងភ័យហើយការពីគីលៀងលុយក៏ខ្វក់ហើយនឹងភេសជ្ជៈចាគេនិយាយកុហកខ្ញុំទទួលដំណឹងថាអ៊ីងជីងភ័យនឹងជួបដៃគូរបស់គេដូច្នេះខ្ញុំក៏តាមគេចូលទៅក្នុងអាគារឃើញគេនិយាយជាមួយមនុស្សស្រី2-3នាក់ភ្លាមៗស្រាប់តែក៏មានអ្នកបានបាញ់ខ្ញុំពីក្រោយខ្នងពេលដែលខ្ញុំងាកមើលអ្នកដែលបាញ់ខ្ញុំនោះគឺជាកូនចៅរបស់ខ្ញុំហឺធីណានលោកប្រកាសទេថាជាហឺធីណានបាទគេគឺជាអ្នកបាញ់ខ្ញុំខ្ញុំដើម្បីការពារខ្លួនខ្ញុំក៏បាញ់តដៃវិញតើអធិការយ៉ាងឈិញបង្ហាញខ្លួននៅពេលណាដែរទេនាងមកដល់គួរតែបន្ទាប់ពីហឺធានណានបានបាញ់ខ្ញុំក្រោយមកពួកយើងក៏ស្ងប់ស្ងាត់អ្វីទាំងអស់ដែលហងតាចង់និយាយគឺជាការកុហកខ្ញុំនៅជាមួយហឺធានណានគ្រប់ពេល
យើងឃើញហងតាចុងនិងអ៊ីងជីងភ័យពិភាក្សាគ្នារកវិធីលាក់បាំងអំពើពេស្យាចាបន្ទាប់ពីពួកគេឃើញយើងក៏ចាប់ផ្ដើមបាញ់ខ្ញុំវិសនឹងត្រូវគ្រាប់សំណាងដែលហឺធីណានបាញ់តបតទៅខ្ញុំរួចជីវិនហេតុអីបានជាហឺធីណានបាញ់លោកនិងអ៊ីងជីងភ័យតើមានអ្វីត្រូវឆ្ងល់ហឺធីណាននិងអ៊ីងជីងភ័យគឺជាបាក់ពួកតែមួយទេគេចោទប្រកាន់ខ្ញុំនឹងឈិញតាមដានគេនៅថ្ងៃនោះឃើញគេទៅជួបអ៊ីងជីងភ័យពិភាក្សារឿងបញ្ជីពេស្យាចាគេឃើញពួកយើងគេបាញ់ខ្ញុំពីនឹងសាត់ទៅផងបើតាមផុសតាំងដែលបានប្រមូលបានគ្រប់គ្រាន់នឹងម្ចាស់ថាហងតាចុងទទួលបានផលប្រយោជន៍ពីអ៊ីងជីងភ័យហើយហងតាចុងគឺជាអ្នកការពារសកម្មភាពខុសច្បាប់អ៊ីងជីងភ័យទាំងអស់ណាតាមែនទេគេមានចិត្តសប់ហឺធីណានចង់ទាញគេទម្លាក់ទៅទោះបីជាហងតាចុងមានកំហុសពិតមែនតែនឹងហឺធីណានស៊ើបអង្កេតដល់ចិត្តឯងមិនរីកាបង្កឲ្យមានផ្ទុះអាវុធត្រូវតែផ្ដោតទាញទោះណាកាលាទេសៈបន្ទាន់ហេតុផលសំរុំទៅប្រាអាវុធនឹងជាអធិការពលិអន្តរជាតិបង្ហាញព័ត៌មានសម្ងាត់ទៅនឹងជួរកថាដតេទៀតគឺខននឹងបំរាមខ្ញុំគប់ជួនទទួលបានដំណឹងពីកន្លែងរបស់អ៊ីងជីងភេចៃដុនជួបហឺធីណានទីនោះមិនបានរៀបគម្រោងជាមុនទេជាការពិតឬមួយក៏មិនពិតនោះមានតែនឹងទីដែលដឹងនៅថ្ងៃមុខឈប់ទាក់ទងជាមួយហឺធីណានទៀតមនុស្សដូចជាគេមិនគ្រប់ច្បាប់វិន័យនោះទេណាបើនៅតែបន្តបែបនេះទៀតអាចនឹងត្រូវបណ្ដឹងចេញគថាបានអានានលើកនេះបានឡើងតំណែងហើយអ្នកណាក៏ល្បីដែរណាអេគឺតកម្មនោះឯងមិនចង់បានតម្រុយទេចាំខ្ញុំជួយរកឯងមិនចាំបាច់ទេខ្ញុំអាចដោះស្រាយខ្លួនឯងបានកុំតែចិត្តគេពេកប្រយ័ត្នជាប់ដែរទៅប្រធានហងពិតជាសំណាងអាក្រក់មែនបន្ទោសក៏គ្មានបានកាយដែរថយចេញពីគេទៅណាពួកឯងទាំងអស់នេះពួកឯងជឿហងតាចុងតែមិនជឿខ្ញុំឯងជាបលិដឹងថានិយាយកុហកទទួលទោសប៉ុណ្ណាទេយ៉ាងច្រើនថែមតែ2-3ឆ្នាំតែប៉ុណ្ណោះជ្រុលជាជាប់គុកទៅហើយនោះយើងចង់ទាញឯងទៅជាមួយដែរណាលូហឺអាចង់មកសៀនជួយផងជួយខ្ញុំផងអាចជប់គេវាយខ្ញុំចង់ធ្វើនឹងខ្ញុំចង់ប្តឹងឯងខ្ញុំនឹងប្តឹងឯងអាកំសាឯងចង់ទៅទៀតចេញទៅយើងនឹងសម្លាប់ឯងទៅញឿឆាំ7ទុំក៏ទៀមរិះខ្ចីអឺអាណាណារៀបតុលេខ3ឲ្យស្អាតណាទទួលបញ្ជាម្ដាមយ៉ាងហេតុអីក៏លោកលីឈុំគ្រប់គ្នាមិនពេញចិត្តខ្ញុំនៅនាំមកទៅភ្នែកទេលោកមិនបានធ្វើអីខុសហេតុអីត្រូវលីឈុំនេះជាអ្វីដែលហងតាចង់ចង់ឃើញលោកលីឈុំគឺបំពេញបំណងគេហើយខ្ញុំវាយអាកំសានោះទោះមិនឈុំក៏ត្រូវផ្ទេរទៅការងារឯកសារដែរសុកជឿរត់តុកភាសាជាងគេដាក់ពាក្យឈប់រួចហើយមិនដែលឃើញគេតាំងចិត្តពីមុនឡើយហើយធ្វើការនៅទីនេះឯងមួយម៉ៅរហូតនៅក៏មិនសប្បាយចិត្តដដែលសម្រាប់តែល្អជាងម៉ាលីខ្ញុំខ្ចីអ្នករត់តុកបងបន្តែងតាមសបាយអរគុណដាក់ចុះមកជាមួយខ្ញុំហេតុអ្វីក៏នាំមកទីនេះមានអ្វីចង់ប្រាប់ហ៎ខ្ញ
ខ្ញុំលើថាលោកម៉ាទីនីបន្ទាប់ពីចេញពីសាលាប៉ូលីសបានល្បាត2ឆ្នាំយ៉ាងម៉េចលោកស្នាយខ្ញុំប៉និតប្រវត្តិខ្ញុំមិនចាប់ម្លេះអត្រាអក្រិតកម្មទីនីខ្ពស់ជាងគេពួកគេដាក់លោកមកបញ្ជាក់ថាលោកពូកែណាស់តាំងពីខ្ញុំធ្វើជាប៉ូលីសដំបូងគ្មានអ្វីផ្លាស់ប្ដូរទេខ្ញុំត្រូវគេទាត់ពីសង្កាត់មួយទៅសង្កាត់មួយដឹងថាថ្នាក់លើសរសេរអ្វីពីខ្ញុំទេគ្មានសមត្ថភាពសំបីតែបន្តិចប៉ុកែតែបំផ្លាញនោះទេខ្ញុំឃើញចំណុចល្អលោកអ្នកឯទៀតក៏គួរតែមើលឃើញដែរការងារប៉ូលីសមិនងាយស្រួលទេលោកធ្វើចាញ់ពីចិត្តមិនមែនដើម្បីលុយការងារលោកស្រឡាញ់បើបបងវាចោលតើសមទេនិយាយតាមត្រង់ខ្ញុំចូលធ្វើប៉ូលីសមិនមែនដើម្បីយុត្តិធម៌ឡើយខ្ញុំចូលចិត្តប្រគល់ប្រជែងយកឈ្នះនិងប្រាកំភ្លើងតាមពុតការងារជាប៉ូលីសមិនមែនជាសម្បត្តិខ្ញុំទេខ្ញុំគ្មានសមត្ថភាពធ្វើអ្វីដែលខ្ញុំសម័យទើបធ្វើជាប៉ូលីសទៅសុបិនដំបងរបស់លោកជាអ្វីកុំរំលឹកអីបានទេលោកចង់ធ្វើការងារបែបណាខ្ញុំអាចជួយលោកបានធ្វើការទីនេះល្អម្យ៉ាងគាត់មិនស្អប់ខ្ញុំចង់នៅទីនេះអស់មួយជីវិតដែរក្រែងថាចូលចិត្តប្រគល់ប្រជែងនិងប្រើកម្លាំងឯងលក់អាហារនៅតាមផ្លូវក៏ប្រគល់ប្រជែងដែរមិនចាំបាច់បារម្ភពីខ្ញុំទេហានធើយប់នេះសំណាងពិតមែនឈ្នះ4ក្តារជាប់ជាប់គ្នាសង្ឃឹមថាខ្ញុំអាចបន្តសំណាងដល់ទីក្រុងលុងសើភីទើសុនទឹកដីល្អណាស់គាត់ថាធុញនឹងគ្មានដៃគូណាត់លើកនេះខ្ញុំនឹងយកឈ្នះឲ្យបានហាន់ធើលោកស្វាគមន៍មន្ត្រីជាច្រើននៃវិមានរបស់លោកនៅទីក្រុងឡុងសន្តិសុខរៀបចំរួចហើយណីគ្មានបញ្ហាខ្ញុំបានរៀបចំរួចជាស្រេចការប្រជុំសមាគមបន្ទាប់ខ្ញុំមិនអាចចូលរួមទេតែពេលខ្ញុំមិននៅហុងកុងមានរឿងមួយដែលត្រូវយកចិត្តទុកដាក់ឆ្លើយតបយ៉ាងណាចំពោះព័ត៌មានថ្ងៃនេះលោកចាំងហ៊ុនរាជវង្សចាស់របស់លោកបន្តធ្លាក់ចុះលើទីផ្សារអាចដោយចចាមអារ៉ាមដែរទីលើថាមជ្ឈមភិហ៊ុនមានគម្រោងដល់ភិហ៊ុនពូកគេតើលោកចូលយ៉ាងណាដែរសំលោកមិនហើយខ្ញុំយល់ពីបីម៉ាត់បានលោកអេលោកចាំងសូមជួយបញ្យលបន្តិចមកអេហោឈាមហើយអញមិនអីទេហីឈឹងហឹងហើយដៃបានជាខំជឹងមិនព្រមលែងយើងជាប់កម្មអីនឹងវាទៅសំបីតែករណីសាំងសង់រອບទូសវ័តក៏គេគាស់ឡើងមកវិញសង់ទាំងអស់បានជីកហើយនិយាយពិតជាជ្រុលមែនកាសែតសរសេរដូចជាយើងនឹងត្រូវគេប្តឹងវាប្រហាច្បាស់ណាស់លោកចាំងលោករមមេធាវីប្តឹងវាទៅល្អទេមិនក៏មកធ្វើទៅស្រីល្ងងលោកចាំងទើបទទួលដំណឹងមួយហ៊ុនរាជវង្សចាំងធ្លាក់ចុះទៀតហើយវានយោគិនជឿជាក់ថាដោយសារតែកាសែតរបស់អ៊ីងឆឹងហឹងពួកគេកំពុងតលក់ភៀកហ៊ុនតាមអ្នកវិភាគថាយើងអាចនឹងមានបញ្ហាអ្នកខ្លះនិយាយថាអាចធ្លាក់ចុះដល់ 30% អូលោកចាំងមេធាវីហៅប្រាប់ថាភេកីម្ខាងទៀតមានការប្រុងប្រយ័ត្នអាចនឹងពិបាកប្តឹងពួកគេគាត់សុំពេលសិក្សាបន្ថែមសិក្សាក្បាលវិស័យមុខអ្នកកសែត
ធ្វើដូចជាចេះដឹងណាស់ពីដែលត្រូវការពឹងមិនបានបំបងបាយមានគម្រោងស្អីឆាប់និយាយមកលោកជាងខ្ញុំរៀបចំអ្នកទទួលកំហុសហើយតែយើងគួរស្ងប់ស្ងាត់មួយរយៈអាចដែរទីយើងខឹងចង់ប្រេះពោះទៅហើយគិតថាអាចឬមួយក៏មិនអាចទៀតទេអ៊ីងចាងហឹងធ្វើចំពោះលោកបែបនេះគួរតែឲ្យកដោគេវិញបន្ទាប់ពីនោះលោកអាចស្ងប់ចិត្តដែរទេនឹងធ្វើបានស្អាតបើមិនចឹងទីនោះខ្ញុំរុកនាងហើយចាតាមានអ្វីកាត់ឡើងចាប់កងមានរឿងអីស្នាដៃជាងវងឈីមែនទីកសែរបស់យើងសរសេរពីភាពងងឹតនៃសង្គមអ្នកណាក៏ដឹងថាកែរបស់ឯងធ្វើរឿងអាក្រក់ច្រើនមិនត្រឹមតែខ្ញុំស្អប់ទេមនុស្សទាំងហុងកុងក៏ស្អប់ទើបប្រាប់គេថាបើគេមិនឈប់គ្មានការលើកលែងទៀតទេអ្វីដែលកើតឡើងថ្ងៃនេះថតជាប់ក្នុង CCTV ខ្ញុំអាចប្តឹងពីបទបំផ្លាញទ្រព្យតែលើកនេះខ្ញុំមិនរករឿងទេកុំមកទៀតអីសោះមិនរករឿងទេហ៎មិនស្រួលពេកទេដឹងផ្ដាំទៅប្រាប់ថាកែរបស់នាងដើម្បីឲ្យគេដោះស្រាយនាំពាក្យយើងទៅទៅទៅវិញតើគេក៏ពិតជាយឿនយោជួយជួយអត់ទេក៏សោះសន្សំហើយយោតោះសិលលីនហោជួយវៃកាន់នៃហើយហោជុំជិនយិនជួយយីហោ爱会随着心口，灵魂上紧扣，像没完没了。